ទៅប្រថុយស្លាប់លើចំណុចពីរយ៉ាងដើម្បីបដូរយកវប្បធម៌ទំនៀមទម្លាប់ប្រពៃណីជាតិដោយសិទ្ធិសេរីភាពជូនបងប្អូនខ្មែរក្រៅវិញឲ្យទាល់តែបានរីឯចំណុចទី2នៃការសម្រេចចិត្តរបស់ខ្ញុំនោះទី1គឺខុសឈ្មោះថាបរាជ័យទី2គឺត្រូវឈ្មោះថាជោគជ័យបើការប្រថុយរបស់ខ្ញុំធ្លាក់ចំលើចំណុចខុសឈ្មោះថាបរាជ័យបានសេចក្តីថាវាសនាខ្មែរក្រៅចប់ត្រឹមនេះហើយ